บ่និយាយពីកាហ្វេពេញប្រមូលផលហ្មងគឺចន្លោះពីឆ្នាំទី2មកឆ្នាំទី3ហ្នឹងទី3គិតតាំងពីដាក់ដល់ដីរហូតដល់បានផលពេញទីគឺ3ឆ្នាំបាទ3ហ្នឹងគឺកំណើនវាខ្ពស់ទៅអាយុកាលរបស់វារហូតទៅដល់ជិត20ឆ្នាំ20ឆ្នាំបាទទៅគេរើវាហើយក៏មិនបាច់ដាំថ្មីដែរដោយសារបច្ចេកទេសឥឡូវគេទំនើបអញ្ចឹងគេកាត់គល់វាយើងកាត់ហើយយើងគ្រាន់តែទុកខ្នែងវាណាដែលយើងពេញចិត្ត1ក៏2មកចាឡើងមកគឺឆ្នាំទី1នេះចាប់ដើមបានផលយកបដាទៅបដាអត់ចំណាយពេលយូរទៀតទេបាទអត់យូរវាលឿនជាងយើងដាំកូនមកទៀតនិយាយទីផ្សាររាល់ថ្ងៃប្រភេទអារ៉ាប៊ីកានេះនៅក្នុងស្រុកយើងរៀងកម្របន្តិចចាដោយសារនៅខាងភីដាក៏គាត់ទិញពីកសិករមកដែរប៉ុន្តែទិញអត់ដែរបានច្រើនទេគាត់ឲ្យតម្លៃចាប់ពីចន្លោះ5000លុយខ្មែរយើងល្អអាចលើហ្នឹងនឹងស្រស់បេះមកភ្លាផលថ្មីមកផ្លែធំតិចចាវាចាប់ដើមមានមេឃលូតលាស់មកច្រើនថែមទៀតហើយអញ្ចឹងការតាក់តែងមេឃនៅពេលហ្នឹងគឺសំខាន់ដែរដើម្បីកុំឲ្យវាចិញ្ចឹមទៅលើអាមេឃថ្មីច្រើនពេកចាអញ្ចឹងយើងឲ្យវាជំរុញចិញ្ចឹមមកលើផ្លែ Robusta វិញក្នុងមួយគុំផ្លែច្រើនមែនទែនរហូតទៅដល់50គីឡូឡើងទៅ60គីឡូមួយគុំបាទមួយគុំបាទចាហ្នឹងឆ្នាំទី3ដូចគ្នាបាទចាប់ពីចន្លោះឆ្នាំទី3ឡើងទៅទី4ទី5ហ្នឹងគឺគេអាចផលិតផ្លែបានប៉ុណ្ណឹងចាតែអារ៉ាប៊ីកាវានៅក្រោមនឹងតិចតែប៉ុន្តែតម្លៃវាខ្ពស់ជាងដែរជំរាបសួរលោកពូចាតែបងប្អូនឥឡូវខ្ញុំបានមកដល់ចំការកាហ្វេភីដាពូណាហើយសូមលោកពូណែនាំឈ្មោះក៏ដូចជាតួនាទីបន្តិចឲ្យបងប្អូនបានស្គាល់កាន់តែលម្អិតចាបាទជំរាបសួរបងប្អូនអស់បាទខ្ញុំឈ្មោះសៀនលៀងហេអ្នកគ្រប់គ្រងខាងបច្ចេកទេសនិងការដាំដុះកាហ្វេនៅភីដា Coffee Farm នេះចាឃើញថាមកដល់លោកពូគ្រប់គ្រងបានល្អហើយមើលថែកាហ្វេនឹងបានល្អចាទោះបីជាមកហ្នឹងបងប្អូនពេលហ្នឹងគឺប្រមូលផលហើយលោកពូទៅលោកប្រមូលផលហើយនេះយើងចូលដល់ឆ្នាំថ្មីដែលយើងត្រូវផលិតផ្លែម្ដងទៀតចាលោកពូដោយសារតែវាជាលើកទី1សម្រាប់ខ្ញុំហើយដែលមកដល់ចការកាហ្វេហើយភីដាកាហ្វេនេះគឺជាចំការមួយដ៏ធំមួយក្នុងចំណោមចការកាហ្វេជាច្រើនទៀតនៅក្នុងខេត្តមណ្ឌលគិរីយើងផ្ទៃដីប្រមាណដែរលោកពូដាំដល់កាហ្វេសម្រាប់មកដល់ពេលនេះផ្ទៃដីដាំដុះកាហ្វេដែលមានរួចហើយហ្នឹងខ្ទង់ជា20ទៅ22ហាត់បើគិតតាមញាតញកដែលចុងព្រៃខ្លះចាអញ្ចឹងប្រហែលជាខ្ទង់22ហាត់ឯហ្នឹង22ហាត់ច្រើនហើយផែនការបន្តខាងភីដាគាត់ប្រុងគម្រោងនឹងបរិដាំប្រភេទ Robusta ហ្នឹងបន្ថែមទៀតចានៅក្នុង22ហិកតាហ្នឹងមានប្រមាណពូជកាហ្វេនៅក្នុងហ្នឹងមានតែ2ពូជទេ2ពូជបាទប្រភេទ Arabica អានេះ Arabica បាទនេះ Arabica ហើយនិង Robusta បាទយើងដាំចែកគ្នាជា2អញ្ចឹងតើចែកទៅតាមតំបន់អញ្ចឹងលោកពូតំបន់មួយយើងចែកដាច់ពីគ្នាអញ្ចឹង Arabica យើងដាំតំបន់ផ្សេងមកហើយនឹង Robusta ដាំផ្សេងហើយសម្រាប់ពូជមួយ Arabica ហ្នឹងវាមានឈ្មោះរបស់វាពី3ប្រភេទទៀតវា4 5តែសម្រាប់នៅភីដានេះគាត់ទៅតែបង្កើតបាន3ប្រភេទទេហើយ Robusta ក៏មាន4 5ពូជដែរអូចឹងថាប្រភេទវាមាន2ប៉ុន្តែក្នុងមួយប្រភេទហ្នឹងគឺមានច្រើនទៅទៀតចាមិនគេអាហ្នឹងបើផ្នែកខាងវិទ្យាឋានរបស់គេប្រកាសមកវាគេរកកន្លែងណាដែលគេហៅថាផលខ្ពស់រសជាតិឆ្ងាញ់បាទអញ្ចឹងពេលបានផលមកផ្លែធំល្អទម្ងន់ល្អហើយនឹងរសជាតិឆ្ងាញ់អាហ្នឹងគេជ្រាវជ្រៅរកចំណុចហ្នឹងបានគេប្រកាសវាតគ្នាមករហូត22ហិកតាបានរាប់ជាដើមហ៎ប្រហែលដើមទៅយើងរាប់បើនិយាយទៅខ្ញុំអត់ទាន់បានធ្វើចំនួនដើមនឹងបានច្បាស់លាស់ឡើយទេតែនៅក្នុងហ្នឹងយើងដូចជា Arabica ក្នុងមហាត់វាជាង2000គុំក្នុងមហាត់2000គុំបាទជាង2000គុំទៅហើយបើ Robusta វាបានតែ1000ជាងទេខ្ទង់ជា1300 400ឯហ្នឹងព្រោះវាដាំតែកាំវើលដើមវាធំកាហ្វេដូចគ្នាមែនប៉ុន្តែបច្ចេកទេសនៃការដាំដុះគឺខុសគ្នានេះគ្រូបាទនៅផ្នែកខាងលើនេះអាយុវាចូលឆ្នាំទី3ហើយឆ្នាំទី3បាទទី3ទៅបានកំពូលប៉ុណ្នេះទេបាទហើយទី3យើងដាំប្រហែលឆ្នាំបានទទួលបានទិន្នផលអាចបេះបានបើនិយាយពីចាប់ផ្ដើមដាំពីតូចមកយើងឆ្នាំទី1វារៀនផ្លែបានតិចនៅជើងក្រោមហើយតែគ្រាន់ថាវាអត់បានច្រើនទេ
តែចូលដល់ឆ្នាំទី2យើងប្រមូលផលពីវាបានគួរសមហើយបើនិយាយពីកាហ្វេពេញប្រមូលផលហ្មងគឺចន្លោះពីឆ្នាំទី2មកឆ្នាំទី3ហ្នឹងទី3គិតតាំងពីដាក់ដល់ដីរហូតដល់បានផលពេញទីគឺ3ឆ្នាំបាទ3ហ្នឹងគឺកំណើនវាខ្ពស់ទៅអាហ្នឹងវាពាក់ព័ន្ធជាមួយនឹងមេឃធៀងរបស់វាចាកាលណាមេឃធៀងរបស់វាកាន់តែលូតវែងមកចំនួនផ្លែវាកាន់តែកើនត្រូវហើយចុះដោយសារតែនេះវាផ្លែតាំងពីគល់នៃមេឃហ្នឹងមកអញ្ចឹងហើយកាលណាកាន់តែធំមកវាកាន់តែកើនហើយអញ្ចឹងឧទាហរណ៍ថាតម្រងដើមដំបងវាមានទ្រង់ទ្រាយប៉ុណ្ណេះយើងអាចបេះបានថា5គីឡូ10គីឡូអញ្ចឹងឆ្នាំក្រោយមេឃកាន់តែធំទៅវាកើនឡើងទៅគុណដល់ទៅ20ដល់30ហើយពពុះអារ៉ាប៊ីកានេះនិយាយទៅវានៅតំបន់យើងកសិករគាត់អត់សូវនិយមដាំទេដោយសារផលវាទាបជាង Robusta ហើយអញ្ចឹងគាត់រកតែកាហ្វេដែលទិន្នផលខ្ពស់បាទតែសម្រាប់រសជាតិវិញគឺវាល្អជាង Robusta ច្រើនណាស់ឆ្ងាញ់ហើយអ្នកដែលអត់ចេះហូបកាហ្វេដូចថាហូបតែញ័រសាច់អីហ្នឹងហូបអារ៉ាប៊ីកាញ័រទេអញ្ចឹងណាអញ្ចឹងបងប្អូនដែលអត់ចេះណែកាហ្វេមកពីបងប្អូនអត់ស្គាល់ពីប្រភេទកាហ្វេអញ្ចឹងលោកពូណែនាំឲ្យញ៉ាំអារ៉ាប៊ីកានេះយើងប្រមូលផលបានប្រហែលគីឡូក្នុងមួយដើមចូលដល់ឆ្នាំទី3នេះនៅផ្នែកខាងលើតម្រងដីមហាត់លើបន្តិចក្រុមការងារខ្ញុំឆ្នាំហ្នឹងគាត់ប្រមូលបានរហូតទៅដល់24តោន24តោនស្រស់បាទមួយហាត់មហាត់ជាងប្រហែលជាខ្ទង់មហាត់កន្លះគាត់បាន24តោនស្រស់ប៉ុណ្ណឹងច្រើនអត់លោកពូសម្រាប់លោកពូជាអ្នកបច្ចេកទេសនិយាយទៅបើយើងប្រៀបធៀបជាមួយនឹងប្រទេសគេដែលគេដាំមុនយើងហើយគេទំនើបជាងយើងអត់ទាន់ដល់កម្រិតគេទេបើយើងនិយាយពីពូជប្រភេទRobusta វិញក្នុងមួយគុំផ្លែច្រើនមែនទែនរហូតទៅដល់50គីឡូឡើងទៅ60គីឡូមួយគុំបាទមួយគុំបាទហ្នឹងឆ្នាំទី3ដូចគ្នាបាទចាប់ពីចន្លោះឆ្នាំទី3ឡើងទៅទី4ទី5ហ្នឹងគឺគេអាចផលិតផ្លែបានប៉ុណ្ណឹងតែអារ៉ាប៊ីកាវានៅក្រោមនឹងតិចតែប៉ុន្តែតម្លៃវាខ្ពស់ជាងដែរអានេះយើងគិតជាតោនអាស្រស់ហ្នឹងលោកពូដឹងថាមួយតោនយើងអាចលក់បានតម្លៃប្រមាណអារ៉ាប៊ីកានេះបើនិយាយទីផ្សាររាល់ថ្ងៃប្រភេទអារ៉ាប៊ីកានេះនៅក្នុងស្រុកយើងរៀងកម្របន្តិចដោយសារនៅខាងភីដាក៏គាត់ទិញពីកសិករមកដែរប៉ុន្តែទិញអត់ដែរបានច្រើនទេគាត់ឲ្យតម្លៃចាប់ពីចន្លោះ5000លុយខ្មែរយើងល្អអាចលើហ្នឹងនឹងស្រស់បេះមកភ្លាមហើយម្ដងច្រើនគីឡូដែរណាពូច្រើនបើនិយាយពីដំណាំទាំងអស់ខ្ញុំមកធ្វើនៅមណ្ឌលគិរីនេះខ្ញុំឃើញមានតែកាហ្វេទេដែលវានិយាយទៅចំណូលបានខ្ពស់ហើយភាពចង់ថាការដាំដុះវាមិនមែនពិបាកអីណាទេដោយសារនៅមណ្ឌលគិរីនេះអាកាសធាតុក៏វាអំណោយបាទវាយោងទៅតាមតំបន់នៅនេះគឺវាត្រជាក់ហើយវាសមស្របមួយជាមួយដំណាំកាហ្វេហ្នឹងហើយទីផ្សារល្អទៀតហើយបើយើងងាកមកដាំអាហ្នឹងវិញឃើញចំណូលបានច្រើនអានេះវាពិបាកថែនេះមិនបានកសិករគាត់មិនសូវដាំបើនិយាយពីការថែទាំมันពិបាកជាងគ្នាប្រហែលនេះណាប៉ុន្តែគ្រាន់ថាអារ៉ាប៊ីកាវាត្រូវការបើយើងគិតទៅតាមនីវ៉ូទឹកសមុទ្រវិញវាត្រូវការខ្ពស់តិចត្រូវការត្រជាក់ខ្លាំង Robusta វាទោះបីជាតំបន់ត្រង់ក្តៅបន្តិចក៏ដោយក៏វាដាំបានដែរបាទវាអត់ត្រូវរើសដូចអារ៉ាប៊ីកាទេតែបើនៅក្នុងប្លុកក្នុងខេត្តយើងមណ្ឌលគិរីនេះហ្មងយើងដាំអានេះល្អដោយសារវាថ្លៃវាខ្ពស់ហើយរសជាតិវាឆ្ងាញ់ហើយមួយទៀតក្នុងស្រុកយើងបើនិយាយពីអារ៉ាប៊ីកានេះវាពិបាករកទិញវាតិចមែនតើអត់មានហ្មងអញ្ចឹងមានន័យថាទោះបីជាកសិករផលិតបានប៉ុន្មានក៏ទីផ្សារអាចចេះខ្វះដែរបាទគឺលក់ចាញ់ឲ្យបានតម្លៃខ្ពស់យើងរាល់ថ្ងៃបើគិតពីដំណាំប្រភេទកាហ្វេអារ៉ាប៊ីកាមួយនេះយើងមិនតែនាំចូលទេបើរឿងថានាំចាញ់វិញយើងគ្មានទេដោយសារអីគេយើងអត់មានផងហ្នឹងមានតិចមែនតើបាទបើ Robusta នៅមានអាចថាផលិតបាននៅមានទៅវៀតណាមទៅអីតិចតួចខ្លះអាចប្រាប់ពីតម្រូវការរបស់ណែអារ៉ាប៊ីកានេះបានទេថាតែវាត្រូវការអាកាសធាតុត្រជាក់ហ្នឹងប្រហែលអង្សាសេទៅវាសមស្របដែលជាតម្រូវការរបស់វាឲ្យបានទិន្នផលសមល្មមដែលយើងអាចទទួលយកបានបើនិយាយពីអាកាសធាតុនៅតំបន់យើងនេះវាចន្លោះ
10 9 20ឯហ្នឹង 19 ហើយបើ 20 ពេលត្រជាក់ខ្លាំងក៏វាធ្លាក់មកនៅ17 16ឯដែរ ចា៎ អញ្ចឹងបើនិយាយពីអាកាសធាតុវាកាន់តែត្រជាក់ផលវាកាន់តែខ្ពស់បាទរសជាតិកាន់តែឆ្ងាញ់បាទបើនិយាយពីសន្តានដីនៅនេះវាគេហៅថាខ្ពង់រាបដីភ្នំ ចា៎ អញ្ចឹងវាអត់ខុសត្រូវគ្នាប៉ុន្មានទេ ចា៎ យើងអាចដាំបាន ចា៎ ហើយបើនិយាយពីភាពពីរយៈខ្ពស់នីវ៉ូទឹកសមុទ្រមកលើតំបន់នេះក៏វាខុសត្រូវគ្នាតិចតួចដែរអញ្ចឹងបើតាមមើលទៅនៅផ្នែកខាងមណ្ឌលគិរីនេះភាគច្រើនអាចដាំអារ៉ាប៊ីកាបានច្រើន បានច្រើន បាទ ចាចាលោកពូឲ្យខ្ញុំមកដល់នេះឃើញដូចជាដីអត់ក្រហមទេតំបន់នេះណា បាទ អញ្ចឹងមានន័យថាកាហ្វេនឹងវាអត់រើសដីទេមែន សម្រាប់ដំណាំកាហ្វេវាអត់ជារើសដីអីទេដីក្រហមដីខ្មៅអីដាំបានដូចគ្នាអ្នកគ្រូ អូអញ្ចឹងហ៎ បាទបាទ អញ្ចឹងមានន័យថាខ្ញុំនៅសៀមរាបដាំបានអត់ នៅសៀមរាបក៏ដាំបានដែរតែវាដូចជាខ្ញុំនិយាយចឹងវាពាក់ព័ន្ធជាមួយពូជ Robusta វាអាចទៅដាំនៅតំបន់ទាបបាន ចា ដីក្រហមដីខ្មៅអីអត់បញ្ហា អត់បញ្ហាទេ បាទរយៈពោះចាប់ពីចន្លោះ200 300គិតពីនីវ៉ូទឹកសមុទ្រមកយើងដាំ Robusta បាន ចា អញ្ចឹងនៅជុំវិញក្នុងស្រុកយើងអាចសាកល្បងបាន ចា តែចំណែកតាអារ៉ាប៊ីកាទេដែលវាត្រូវការរយៈខ្ពស់ចាប់ពីចន្លោះ600ឡើងមក1000ជាងហ្នឹង អូ បាទ ចានេះបងប្អូនអ្នកគ្រប់កាហ្វេអញ្ចឹងមានន័យថាវាអត់រើសដីទេ បាទ ប៉ុន្តែបើសិនបើបងប្អូនចង់បានទិន្នផលល្អត្រូវតែរើសតំបន់ដែរ បាទរើសតំបន់បាទត្រជាក់បាទកាន់តំបន់កាន់តែត្រជាក់ផលវាកាន់តែល្អរសជាតិកាន់តែឆ្ងាញ់ ចា បាទអញ្ចឹងបានដំណាំកាហ្វេ ចា តាណាក៏ដាំទៅវារស់ដែរ ចា ព្រោះខ្ញុំធ្លាប់ឲ្យគេយកទៅសាអីតែគ្រាន់ថាទិន្នផលវាទាបរសជាតិវាអត់បានឆ្ងាញ់ដូចតំបន់ខ្ពស់ៗដូចនៅរតនគិរីមណ្ឌលគិរីអី សម្រាប់បទពិសោធន៍លោកពូនៅក្នុងប្រទេសកម្ពុជាយើងខេត្តណាខ្លះដែលដាំកាហ្វេទៅល្អរសជាតិឆ្ងាញ់ទិន្នផលខ្ពស់ បើនិយាយពីខេត្តដែលដាំបានល្អរតនគិរីមណ្ឌលគិរីនេះល្អមណ្ឌលគិរីខ្ពស់ជាងរតនគិរីទៀតល្អហើយនៅខាងអូសោមពោធិ៍សាត់អីហ្នឹងអាហ្នឹងត្រជាក់ហ្នឹងឃើញគេដាំបានដែរ បានដែរ ហើយខាងកោះកុងក៏ឃើញមានកសិករយើងដាំបានដែរ ចាចាអញ្ចឹងមានន័យថាវាអត់រើសដីដែរតែរើសអាកាសធាតុ ឬអាកាសធាតុ ហើយបងប្អូនបើសិនបើបងប្អូនចង់ដាំត្រូវតែហៅអ្នកជំនាញដើម្បីប្រឹក្សាពីព្រោះថាពេលខ្លះយើងដាំកន្លែងណាក៏ដាំបានដែរក៏ប៉ុន្តែទិន្នផលវាមកវាអត់ត្រូវស្តង់ដារក៏ពិបាកលក់ដែរទូទៅ ត្រូវហើយអ្នកគ្រូពេលដាំទៅវាមានតែដើមផ្លែតិច ចា ក៏យើងអត់ចំណេញ យើងអត់ចំណេញ បាទអត់ចំណេញហើយមួយទៀតរសជាតិវាអត់ឆ្ងាញ់ក៏គេអត់សូវត្រូវការដែរ អញ្ចឹងបងប្អូន ទីតាំងរើសដែរ ចាប្រមូលផលតាំងពីខែណាដល់ខែណាដែរកាហ្វេចាប់ផ្ដើមថាពេញទីវាយើងទៅបេះបានណា ការប្រមូលផលពាក់ព័ន្ធជាមួយនឹងការបញ្ចេញផ្លែរបស់វាដែរ វាមានរដូវវាទៀងទាត់ទេ ទៀងទាត់បើសិនជាយើងចង់បានប្រហែលថាចេញនៅខែ2 ចា អញ្ចឹងការប្រមូលផលទៅបេះនៅខែ9ខែ10 ខែ9ខែ10 បាទបើសិនជាយើងទៅចេញនៅខែ3យើងលើកខែទៅមុខដូចគ្នា អូពីអាស្រ័យលើការបញ្ជារបស់យើងអត់ទេ បាទដូចខ្ញុំនិយាយពីដើមទីចឹងការបញ្ជាទឹក ចា ការបញ្ជាទឹកបើពីខែ1យើងក៏បេះនៅក្នុងខែ8 9ដែរ ចា ចឹង ចា អាហ្នឹងវាដើរទៅតាមនឹងដែរ អញ្ចឹងបើនិយាយពីរដូវរបស់កាហ្វេគឺចាប់ពីចន្លោះពីខែ8រហូតទៅដល់ខែ1វិញ បាទបាទ ចាហ្នឹងគឺរដូវដែលជាកសិករកំពុងតែប្រមូលផលហើយ បាទ អញ្ចឹងបើសិនបើបងប្អូនដែលចង់មកលេងចកាកាហ្វេមកក្នុងខែហ្នឹងគឺតន់អាពេលវា កាហ្វេទុំ ពេញទៅដើមហ្មងអូល្អមើលបងប្អូនខ្ញុំស្ដាយមែនទេដែលមកអត់តន់ពេលហ្នឹងគឺស្អាតបងប្អូនអើយឡើងទុនដើមទុនមេឃ នៅចកាកាហ្វេសบายមួយយ៉ាងដែរពេលការរីកសบายមួយបែបទៅការរីក បងប្អូនខ្ញុំប្រាប់មួយគឺក្លិនផ្ការបស់កាហ្វេគឺក្អូប អូដូចក្រាំលីចឹង ក្អូបផ្អែមបងប្អូនចាក្អូបមួយចូលមកគឺក្អូបខ្ញុំនៅខាងពីព្រឹកខ្ញុំថតនៅលើនោះគឺក្អូបហ្មងតែដល់ពេលមកដល់ខែដែលប្រមូលផលវាមួយយ៉ាងទៅគឺក្រហមចេះ ក្រហមបាទក្រហមច្រើន យើងដាំម្ដងតើយើងនឹងប្រមូលផលប្រហែលឆ្នាំទៅពេលថាលេងមានផ្លែឲ្យយើងបេះទៀតដែរ កាហ្វេបើតាមខ្ញុំដឹងមកទៅខ្ញុំទៅសិក្សាបច្ចេកទេសនៅខាងឡាវនៅខាងវៀតណាមខ្លះទៅអាយុកាលរបស់វារហូតទៅដល់ជិត20ឆ្នាំ 20ឆ្នាំ បាទទៅគេរើវាហើយក៏មិនបាច់ដាំថ្មីដែរ ចា ដោយសារបច្ចេកទេសឥឡូវគេទំនើបចឹងគេកាត់គល់វា
អូមកថាដើមហ្នឹងវាចាស់ទៅបាទ លោកពូ20ឆ្នាំអាចកម្ពស់ប្រហែលប៉ុន្មានម៉ែត្រ អានោះស៊ីសងយើងតុបតែងទេ អញ្ចឹង បាទបើសិនជាយើងតែងយកតែមកចំហយើងដើម្បីឲ្យងាយស្រួលប្រមូលផលបាទយើងកាត់វាអត់ឲ្យទៅលើទៅអូអញ្ចឹងតែបើនៅខាងឡាវកន្លែងខ្លះគេបេះដោយម៉ាស៊ីនគេគ្រឿងចាក់គេចង់គេទុកឲ្យខ្ពស់បានបាទហើយពាក់ព័ន្ធជាមួយនឹងពេលបដូរដើមអត់យើងកាត់គល់ទៅដើម្បីយកខ្នែងប្រឡងថ្មីបានផលដូចស្វាយលោកពូដែលថាបងប្អូនដែលថាមានកុលស្វាយកាឡូមៀតយើងចង់ដាំពូជផ្សេងយើងយកអាពូជហ្នឹងយកមកដាក់ដូចគ្នាទៅយើងតដើមលោកពូមួយទៀតតដើមអានេះមិនបាច់តដើមក៏បានដែរអ្នកបើសិនជាយើងចង់បដូរពូជយើងយកគល់ហ្នឹងតទៅតែបើអត់ចង់បដូរពូជយើងកាត់ហើយយើងគ្រាន់តែទុកខ្នែងវាណាដែលយើងពេញចិត្តមួយក៏ពីរមកឡើងមកគឺឆ្នាំទី1នេះចាប់ដើមបានផលយកបដាទៅបដាអត់ចំណាយពេលយូរទៀតទេបាទអត់យូរវាលឿនជាងយើងដាំកូនមកទៀតអូអញ្ចឹងអត់ចាំបាច់ធ្វើដីធ្វើអីម្ដងទៀតទេយើងអត់បាច់ទេយើងសម្អាតតែបើវាដីដែលហ្នឹងបន្ថែមជីទៅអញ្ចឹងយើងយកអាមេឃខ្នែងថ្មីហ្នឹងគឺទទួលផលយកមកចាផលរបស់វាបានទៅលើអាស្រ័យយើងចេះតុបតែងមេឃវាបន្ថែមបាទយើងអត់បដោចឲ្យវាទៅតាមធម្មជាតិរបស់វាចេះតែលូតទេអញ្ចឹងយើងតុបតែងមេឃរបស់វាយើងគួរទុកមេឃណាប្រមាណគួរកាត់មេឃណាចេញអញ្ចឹងបាទអញ្ចឹងការតុបតែងហ្នឹងដើម្បីឲ្យអុកស៊ីហ្សែនវាចូលបង្គ្រប់នៅផ្ទៃខាងក្នុងនៃកាហ្វេបើមិនជាយើងទុកមេឃស៊ុបទ្រុបពេកទៅតាមការលូតលាស់របស់វាអញ្ចឹងធ្វើឲ្យខាងក្នុងហ្នឹងវាសម្បូរទៅដោយសត្វល្អិតផងពលឺចូលអត់គ្រប់ផងហើយវាកើតជំងឺផ្សិតផងអញ្ចឹងផលរបស់យើងក៏អត់បានពេញលេញដែរតែងរាល់ឆ្នាំបាទមួយឆ្នាំតែម្ដងមួយឆ្នាំម្ដងទៅពីរដងនោះមិនម្ដងចប់ទេដោយសារអីគេបញ្ហាទី1មុនប្រមូលផលពេលកាហ្វេប្រមូលផលចប់អាមុនយើងបញ្ចេញផ្លែថ្មីយើងតែងម្សាសម្អាតវាម្សាហើយបើយើងចាប់ដើមបញ្ចូលជីមកដល់ពេលតាកាហ្វេវាចាប់ដើមឲ្យផលថ្មីមកផ្លែធំតិចវាចាប់ដើមមានមេឃលូតលាស់មកច្រើនថែមទៀតហើយអញ្ចឹងការតាក់តែងមេឃនៅពេលហ្នឹងគឺសំខាន់ដែរដើម្បីកុំឲ្យវាចិញ្ចឹមទៅលើអាមេឃថ្មីច្រើនពេកអញ្ចឹងយើងឲ្យវាជំរុញចិញ្ចឹមមកលើផ្លែវិញអញ្ចឹងយើងត្រូវតែងវាម្ដងកំឡុងឆ្នាំទី1ទី2ហ្នឹងមេឃអត់សូវច្រើនទេអត់សូវពិបាកយើងតែងទេបាទចាប់ដើមពីឆ្នាំទី3ទី4ទី5ទៅមេឃកាន់តែច្រើនយើងតែងទាំងកម្ពស់តែងទាំងបែកក្នុងបាទតឹងហើយនឹងកម្ពស់ទាំងខាងក្នុងនិងកម្ពស់ឥឡូវឧទាហរណ៍ថាកម្ពស់យើងស្រឡាញ់តែមកឈោងបេះឲ្យត្រឹមថា1ម៉ែត្រ78អីហ្នឹងហើយក៏ហាយហ្នឹងស្អែកយើងស្រឡាញ់ទៅយើងកាត់ត្រួយចេញហើយប្រឡងដែលដោះទៅលើយើងកាត់ចេញទាំងអស់អញ្ចឹងយើងចាប់ដើមចិញ្ចឹមតែមេឃជាហៀងឯងមេឃជាហៀងហ្នឹងយើងមើលខាងក្នុងទៀតបើសិនជាខាងក្នុងហ្នឹងវាដោះមេឃស៊ុបទ្រុបហ្នឹងច្រើនយើងត្រូវកាត់វាឲ្យស្លាស់បាទស្លាស់ទៅមិនឲ្យថាអាចខ្យល់ចេញចូលបានកុំឲ្យសត្វល្អិតវាធ្វើស្រុកនៅក្នុងហ្នឹងជៀសវាងជំងឺផ្សិតទៀតបើកាលណានៅមណ្ឌលគិរីវាត្រជាក់ខ្លាំងមានទាំងចុះអាប់មានទាំងភ្លៀងច្រើនបើកាលណាយើងទុកមេឃនៅខាងក្នុងច្រើនពេកវាប្រឈមជាមួយជំងឺផ្សិតអញ្ចឹងយើងត្រូវឲ្យវាស្លាស់ទៅខ្យល់ចេញចូលបានល្អឬចូលបានគ្រប់ផ្លែកាហ្វេអញ្ចឹងបានពេញទាំងអស់ហ្មងដំណាំកាហ្វេវាត្រូវការរនាំងខ្យល់ខ្លះដែរដោយសារនៅមណ្ឌលគិរីយើងខ្យល់ខ្លាំងអញ្ចឹងចុះនេះដូចប្រភេទកាកាវនេះខ្ញុំចាប់ដើមដាំមួយនៅក្នុងហ្នឹងនេះកាកាវបាទកាកាវដាំដើម្បីទប់ខ្យល់ហើយយើងបានផលពីកាកាវមកយើងធ្វើគេហៅថាដំណើរស្របគ្នាដំណើរស្របគ្នាព្រោះកាកាវយើងអាចបកសម្ងួតក្របលីងអីដូចកាហ្វេដែរធ្វើសក្លាដូចគ្នាបាទអញ្ចឹងបានយើងយកកាកាវមកដាំធ្វើរនាំងខ្យល់នៅក្នុងចង្ការកាហ្វេព្រោះវាស៊ីទឹកស៊ីជីអីច្រើនតែបើនិយាយពីជីនិយាយពីថ្នាំតកៅអីយើងប្រើច្រើនទេពួកបើនិយាយពីជីទឹកថ្នាំកាហ្វេបើតាមខ្ញុំសង្កេតមើលមកធ្វើដំណាំកាហ្វេនៅតំបន់នេះថ្នាំយើងប្រើមិនជាខ្លាំងអីទេល្មមទេវាអត់សូវមានជាប្រភេទជំងឺវាបញ្ហាទី1ដង្កូវដូចជាខ្ញុំអត់ដែលឃើញស៊ីស្លឹកកាហ្វេទេសម្រាប់ដង្កូវខៀវដង្កូវបកង់អីហ្នឹងណាតែវាមានពពុះគេហៅចៃក្រាស្មើអីហ្នឹងនៅពេលផ្កាមានអញ្ចឹងយើងកម្ចាត់វាតែពេលហ្នឹងឯងហើយមួយទៀតជីបរិមាណជីពេលនៅតូចយើងប្រើកំប៉ុស្តឲ្យបានច្រើនបាទហើយជីគីមីបើសិនជាយើងចង់លាយឧបមាថា10 13ជីកំប៉ុស្តលេជីគីមីមួយបាន
តែកុំច្រើនពេក តែមួយ បាទ ចា តែមួយទេហើយដល់ពេលមានផលពេលខ្វែចាប់ដើមផលនៅឆ្នាំទី2ទី3ហ្នឹង ចា យើងប្រើជីគីមីជំនួយដែរដូចជាពពួក NPK ហ្នឹងណាដើម្បីជំរុញឲ្យផ្លែវាខ្លាំងអញ្ចឹងកំប៉ុស្តក៏យើងអត់ចោលដែរនៅតែដាក់ព្រោះកាលណាមានកំប៉ុស្តធ្វើឲ្យវាមានចលៀនអាដីហ្នឹងវាធូរមានអុកស៊ីហ្សែនទៅក្រោមអាឫសវាហ្នឹងចាប់បានស្រួលដំណាំរបស់យើងរស់បានយូរហើយកម្លាំងដើមល្អ ចា ហ្នឹង តាតែយើងទៅប្រើគួបផ្សំគ្នាយើងមិនអាចថាកំប៉ុស្ត100%ទេយើងត្រូវតែមានលាយខ្លះទៅ ហើយដូចអ្នកគ្រូសួរខ្ញុំថាចុះទឹក ចា ទឹកបើនិយាយទៅកាហ្វេវានៅត្នេះប្រឈមជាមួយតែរដូវប្រាំងពេលខ្លីទេ ចា ខែ1ខែ2ខែ3ក៏ខែមកវិញភ្លៀងមកវិញ ចាប់ដើមភ្លៀងហើយភ្លៀងរហូតមក បាទអញ្ចឹងនៅក្នុងខែ1ខែ2យើងព្យាយាមមើលដែរថែទាំស្រោចវាធ្វើម៉េចកុំឲ្យវាអន់ដើមខ្លាំងពេកណា ចា បាទហើយបើសិនជាប្រភពទឹកយើងរៀងខ្សត់ខ្សោយយើងស្រោចចិញ្ចឹមវាល្មមៗទៅហើយដល់ពេលខែ3ចាំយើងគប់ជាមួយទឹកភ្លៀងមកចាំយកផលវាមក អូអញ្ចឹងមានន័យថាពេលដែលយើងក្តៅខ្លាំងហ្នឹងយើងអត់សូវមានប្រភពទឹកទេបងប្អូនមួយចំនួនអញ្ចឹងយើងស្រោចវាហ្នឹងគឺបន្តិចគ្រាន់តែថាផ្ដល់សំណើមឲ្យតែវាបានរស់ បាទកុំឲ្យតែវាងាប់ទៅបានហ្នឹងហើយដល់ពេលភ្លៀងមកជោគជាំចាំយើងបន្ថែមបរិមាណជីជំនួយ NPK ទៅលើបាញ់បើផ្កាយខ្លះមកវារុញមកហើយវាផ្កាយ ចា បាទ តែបើសិនបើបងប្អូនថាអូអត់ទេនៅខាងខ្ញុំមានប្រភពទឹករហូតអាហ្នឹងយើងបាញ់ធម្មតាបានបាទយើងអាចដាក់តាំងពីខែ2មកបើពេលដែលយើងប្រមូលផលចប់នៅក្នុងខែ12ហ្នឹងអញ្ចឹងចន្លោះខែ1យើងមានពេលវេលាសម្រាប់តុបតែងដើមវាហើយបាទហើយអញ្ចឹងក៏យើងទុកពេលឲ្យកាហ្វេវាសម្រាកដែរនៅក្នុងទេហៅថាក្នុងកាហ្វេម្ដងវាត្រូវការទឹក40លីត្រដើម្បីចេញឲ្យបានពេញលេញ ចា អញ្ចឹងបើសិនជាយើងមានគ្រប់ប៉ុណ្ណឹងដាក់បានយើងដាក់ទៅ ចា បាទយើងធ្វើទៅកុំឲ្យខាតពេលយើងតែបើសិនជាប្រភពទឹកយើងខ្សោយយើងអត់អាចដាក់បានដល់ប៉ុណ្ណឹងទេថាទឹកខ្ញុំបើដាក់ទៅរីងទឹកហើយអញ្ចឹងចិញ្ចឹមវាមករស់សិនកុំឲ្យតែងាប់ទេដាក់ល្មមមកសំណើមដីកុំឲ្យខ្លាំងពេកហើយចាំដល់ពេលចុងខែ3អីក៏ខែ3មានភ្លៀងមកឆ្អែតដីហ្នឹងសូមយើងបន្ថែមវាឲ្យចេញយកមក ចាអញ្ចឹងបើនិយាយពីទឹកវាត្រូវការដូចតតំណាំអីផ្សេងដែរវាអាចអត់បានទេតែក៏វាមិនច្រើនពេកដែរលោកចំការកាហ្វេភីដានេះគឺមានទំហំរហូតដល់ជាង20ហាត់ហើយបងណាហើយបើយើងគុណទៅមួយហាត់គឺចន្លោះពី1000ជាងដើមទៅ2000ដើមច្រើនត្រូវការកម្លាំងពលកម្មដើម្បីធ្វើការស្រោចស្រពក៏ដូចជាមើលថែវាប្រហែលអ្នកតើលោកពូ និយាយទៅនៅកន្លែងនេះអ្នកគ្រូសម្រាប់កម្លាំងពលកម្មខ្ញុំចែកជាតំបន់ចាបាទការចែកជាតំបន់របស់ខ្ញុំពី A B រហូតដល់ S ចុងក្រោយហ្នឹងឥឡូវយើងបានប្រមាណតំបន់ហើយនៅក្នុងតំបន់មួយនេះយើងដាក់បុគ្គលិក2នាក់សម្រាប់នៅក្នុងតំបន់ណាចាហើយបានជាខ្ញុំចែកតំបន់អញ្ចឹងដើម្បីលើកទឹកចិត្តគាត់ឲ្យគាត់ថែទាំមានគេហៅម្ចាស់ការវាជាស្នាដៃរបស់គាត់ចានៅក្រោមការគ្រប់គ្រងរបស់គាត់ចាអញ្ចឹងឲ្យគាត់ម្ចាស់ការមកថាគាត់ខំថែបុគ្គលិក2នាក់នៅក្នុងតំបន់មួយពេលដែលគាត់ថែបានល្អទៅយើងមានជារង្វាន់លើកទឹកចិត្តគាត់ខ្លះៗអញ្ចឹងទៅអញ្ចឹងគាត់ប្រឹងហើយមួយទៀតក៏ជាមុខមាត់របស់គាត់សម្រាប់ពេលដែលគាត់ថែតំបន់គាត់បានល្អអញ្ចឹងហើយយើងផ្ដល់បច្ចេកទេសឲ្យគាត់ទៅតាមតំបន់មួយទៅយើងដើរមើលគាត់ថាយើងបរៀនគាត់ធ្វើអីខ្លះដល់ពេលអញ្ចឹងគាត់ក៏បានចំណេះដឹងពីយើងផងបានការលើកសរសើរលើកទឹកចិត្តពីយើងផងនៅក្នុងតំបន់មួយហ្នឹងចាខ្ញុំបើគិតសរុបជាចំនួនអ្នកទាំងលោកពូហើយនិងបុគ្គលិកដែលគាត់មើលតាមតំបន់ហ្នឹងប្រហែលប្រហែលអ្នកទៅមើលឥឡូវ20ហាត់ហ្នឹង6តំបន់នេះវាចូលថាជាខ្ទង់15 16នាក់ឯងសម្រាប់បុគ្គលិកនៅក្នុងចំការដូចជា16នាក់បាទហើយនៅខាងលើអ្នក process គ្រាប់ផ្សេងទៀតអ្នកហាលអ្នកសម្ងួតអ្នករែងគាត់មានគ្នា6នាក់នៅខាងលើទៀតបាទចាតែបើថាអ្នកនៅប្រចាំចការដើម្បីមើលថែដើមហ្មងគឺជា10នាក់បាទតែលោកពូខ្ញុំអត់មានឃើញមានប្រព័ន្ធតំណក់ទឹកអីនៅតាមដើមតែហ្នឹងយើងមិនស្រោចដោយដៃពីមុនមកពីមុនស្រោចដោយដៃណាពីមុនស្រោចដោយដៃយើងអាចទៅយកដើមបាញ់ទៅបាទស្រោចគុំហត់ដែរហ្នឹងតស៊ូដែរហ្នឹងពីដំបង20ហាត់ធំណាបងស្រោចចង់អូអ្នកគ្រូឈរឡើងរឹងជើងបបល្ងាចចាបាទឈរដល់ពេលហ្នឹងដូចថា20ហាត់យើងដើរស្រោចម្ដងមួយអញ្ចឹងចំណាយពេលប្រហែលបានហើយអស់មួយវគ្គបើគ្រាន់តែដីនឹងមួយដីដែលកំពុងឈរហ្នឹងចាស្រោចពីដើមទីខាងនេះទៅដល់ខាងនោះមកជុំវិញ5ថ្ងៃ5ថ្ងៃបាទ
5ថ្ងៃបានមកដល់កន្លែង ហើយកម្លាំងប៉ុន្មានអ្នក អាហ្នឹង2នាក់ 2នាក់ បាទ អូ អញ្ចឹងវាប្រើពេលយូរ ចា ពេលដែលយើងស្រោចពីចំណុច0នេះទៅ ចា 1 2 3 4អញ្ចឹងហ្មងឡើងមកដល់ពាក់កណ្ដាលអានេះចេញផ្កាបាត់ វាអត់ស្រោះគ្នា បាទអត់ស្រោចហើយតែហ្មងពីជុំនោះមកដល់កន្លែងនេះវិញ ចា អានេះរោយផ្កាអានេះទៅរិច អូ បាទអញ្ចឹងវាតដាក់តដប់ពេញអ ចា ញ្ចឹងវាប៉ះពាល់អីគេបញ្ហាទី1បើសិនជាយើងថែពួកសត្វល្អិតពួកចៃ ចា គឺយើងត្រូវការបាញ់ម្ដងទាំងអស់ហ្នឹងតែបាញ់អត់កើតទេ ចា យើងត្រូវបាញ់តែតំបន់ណារិចបន្តនេះអញ្ចឹង ចា អញ្ចឹងការងារគេហៅវាអត់ស្មូត វា ទេ អត់ ហ្មង ស្មូតវាអត់ទៅតែមួយផ្លូវ បាទ ចា បាទ វា បាទ ដប់ឡាដប់ បាទបាទ ចា ត្រូវហើយណាគ្រូ អូ អញ្ចឹង អញ្ចឹងដល់ពេលដែលពិបាកខ្លាំងបងប្អូនគិតមើល20ហាត់ហើយដើរស្រោចទឹកណា ហ្នឹងហើយ ក៏គាត់តែគិតក៏ហត់ដែរដល់ហើយគាត់មកដូរមកប្រើកំភ្លើងនេះវិញ បាទ អូ ដូរមក បងប្អូន បា នេះ ញ់កាន់ កំភ្លើងវិញទឹក នេះតាំងពីដាក់អាហ្នឹងមកលឿន ចា ហើយលឿនហើយយើងចំណេញពេលវេលាមកធ្វើការងារសម្អាតស្មៅសម្អាតនៅក្នុងចការយើងហ្នឹងបាទមកថាឥឡូវគាត់ចាប់ដើមរៀបពីព្រឹកព្រលឹមអញ្ចឹងណា ចា គាត់បើកហ្គានហ្នឹងឲ្យវាដើរទៅនៅក្នុងបរិវេណដែលគាត់ចង់ដាក់ហ្នឹង ចា ហើយកន្លែងដែលអត់ដាក់ហ្គានហ្នឹងគាត់អាចដើរទៅសម្អាតក្នុងការកាត់ស្មៅ មើល គាត់ ថែ ធ្វើបាទ ចា កាត់មែកកាត់អីមើលបង ចា គាត់បាន ចា ហើយបើអត្តវត្តកម្មទៅយកស្រោចគ្មានបានធ្វើអីណាគ្រូហើយ ចា អញ្ចឹងវាខាតការងារយើងដែរ ចា គេធ្វើបានលុះត្រាតែដីគេនឹងវាតូច ចា ក៏មកថាតម្រង់ដីគេត្រឹមតែមួយហាត់ពីរហាត់អី ចា គេស្រោចទៅយកបានហើយគេមានពេលវេលាសម្រាប់មកធ្វើការងារផ្សេងបាន ចា តែដល់តែគាត់ទ្រង់ទ្រាយធំ20ហាត់ជាងហើយយើង ចា អត់អាចយកអាពេលវេលាស្រោចថងទៅធ្វើអានឹងផងធ្វើកើតទេ ចា អញ្ចឹងឥឡូវយើងបានធូរច្រើនតាំងពីប្រើការហ្នឹងមក ចា បាទ លពូ20ហាត់ហ្នឹងដាក់ប្រមាណគ្រឿងដែរកំភ្លើងហ្នឹង កំភ្លើងហ្នឹងវាមានចម្ងាយឆ្ងាយ60ម៉ែត្រហើយនឹង30ម៉ែត្រជាង អូ អញ្ចឹងបើសិនជាប្រើ30ម៉ែត្រជាងនេះគាត់ដាក់បាន3គ្រាប់នៅក្នុងតំបន់មួយ ចា បាទ3គ្រាប់ហ្នឹងដីទម្រង់4ហាត់នេះគាត់ប្រើពេលតែ2ថ្ងៃឯងហើយ 2ថ្ងៃហើយ បាទ2ថ្ងៃហ្នឹងគឺដាក់មកឆ្អែតល្មមកាហ្វេចេញបានហ្មង អូ បាទ ចា ហើយយើងដូចនិយាយចង់យើងអាចបញ្ជាទឹកបានទៅតាមកម្រិតដែលយើងចង់បាន ចា មកថាដូចខ្ញុំនិយាយចង់សំណើមដីប៉ុន្មានដែលយើងគ្រប់គ្រាន់នឹងឲ្យកាហ្វេចេញ ចា គឺយើងដាក់មកអែមមក ចា ចេញបាទអញ្ចឹងកាហ្វេឆ្នាំហ្នឹងគឺចេញស្រស់មែនតើបើសិនជាមកចំពេលផ្ការីកវិញស្អាតណាស់ ចា ផ្កាឡើងសសពង តែនេះវារីកហើយ បាទនេះរីកហើយក្តាប់ហើយ ចាប់ផ្ដើមក្តាប់ហើយលពូតាមខ្ញុំមើលទៅវាស្រោចដូចទឹកភ្លៀងពូណែ បាទបាទ វាសពទាំងអស់ហើយបើតាមពូដើមមើល សមនិយាយទៅក្នុងបរិវេណហ្គានហ្នឹងគឺទឹកវាស្មើគ្នាទាំងអស់តាំងពីចុងហ្គានដល់គល់កាភ្លើង ចា គឺសពស្មើហ្គានហ្នឹងសពដោយសារបញ្ហាទី1មួយវែងនេះគេបាញ់ចម្ងាយ ចា ហើយមួយខ្លីដែលវាយខាងក្រោយហ្នឹងគេបាញ់នៅខាងគល់ អូអញ្ចឹងបងប្អូនកុំច្រឡំថាវាបាញ់បានតែឆ្ងាយហើយអានៅចិត្តគល់នឹងអត់បានគេមានគេប្របែកនោះ នៅក្នុងកំភ្លើងវែងហ្នឹងគេមានបិចគេសម្រាប់ឲ្យយើងសេរីបំបែកទឹកទៀត ចា បាទបើសិនជាយើងគិតថាចេះអូហួសដីឆ្ងាយហើយអញ្ចឹងយើងមួលបិចតឡើងដើម្បីឲ្យវាសាច់ថយមកវិញ ចា ហើយរែដូចទឹកភ្លៀងទាំងអស់អញ្ចឹង ចាកំភ្លើងនេះលពូគិតថាតើវាអាចសមស្របជាមួយនឹងកាហ្វេចាប់ពីអាយុប្រហែលទៅឬក៏តាំងពីទូចយើងចាប់ផ្ដើមដាក់ដាំគួរតែរៀបចំប្រព័ន្ធហ្នឹង អានេះបើជាគំនិតខ្ញុំឆ្នាំទី1នៃការដាំកាហ្វេបើយើងមិនទាន់មានលទ្ធភាពយើងមិនបាច់ប្រើវាក៏បានដែរដោយសារកាហ្វេតូចៗយើងស្រោចនឹងដៃបានអ្នក ចា បង ចា ហើយបើសិនជាចូលឆ្នាំទី2ឆ្នាំទី3ទៅបើជាពិសេសចាប់ពីឆ្នាំទី2 Robusta យើងចាប់ដើមយកផលហើយ ចា បាទអញ្ចឹងយើងគួរតែប្រើទៅបើមានលទ្ធភាពប្រើទៅចំណេញច្រើន ចា បាទចំណេញជាងស្រោចផលយើងក៏ខ្ពស់ ចា ដំណាំយើងក៏ល្អបានពេញ ចា មួយទៀតខ្ញុំសម្គាល់ឃើញថាពេលប្រើកានធ្វើឲ្យដំណាំយើងអត់សូវជាមានបញ្ហាខ្លោចស្លឹកឈួលដីនៅសម្ងួតជុំវិញហ្នឹងឯងដោយសារវាសើមស្មើ វាសើមស្មើ បាទពេលណាសើមស្មើ ចា ដីហ្នឹងវាត្រជាក់ទាំងអស់អញ្ចឹងវាធ្វើឲ្យដំណាំយើងអត់ឈួល អូ បាទវា ចា អត់ឈួលអញ្ចឹងផលដែលបានចេញមកដូចជាក្តាប់នឹងផ្កាក៏អត់សូវខូចដែរ ចា បាទអាហ្នឹងវាជាចំណុចល្អរបស់កាន ចាហ្នឹងពុកដកពិសោធន៍ផ្ទាល់បងប្អូន បាទ ឥឡូវយើងមិនបាច់ចាំដាក់បច្ចេកទេសក៏យើងអាចសម័យឃើញដែរបើមិនបើយើងប្រើដៃស្រោច យើងសើចតែកន្លែងនេះហ៎ បាទសើមបានតែបរិវេណប៉ុណ្ណឹង បរិវេណនេះ វា គឺ ក្តៅ ក្តៅទាំងអស់ បាទ ចាអញ្ចឹងគឺចង់មិនចង់នៅពេលដែលវាចេញក្តាប់ឬក៏ចេញផ្កាមកវាចំហាយក្តៅពេកនេះក៏វាអាចជ្រុះ វា ដែ នៅ រ ឈួល ចា យើងអ្នកធ្វើដំណាំមកដឹងហើយគេហៅថាឈួលមួយកម្ដៅដី ចា ពេលឈួលមួយកម្ដៅដីប៉ះពាល់អីគេប៉ះពាល់ដល់ពេលផ្ការីកហើយនឹងត្រួយលូតលាស់នេះ
ចា បាទអញ្ចឹងបើសិនជាយើងប្រើការគឺត្រជាក់ទាំងអស់ហ្មងស្មើ ចា ពេលស្មើអញ្ចឹងធ្វើឲ្យកាហ្វេយើងចេញផ្កាបានស្រស់ល្អហើយថ្លោសហើយវែងទៀត ចា ពីមុនមកឬសូគេថាប្រើការស្រួលហ្នឹងអត់ដែលដឹងថាគេប្រើមិនទេធ្លាប់មើលតាមវីដេអូរូបភាពរបស់គេដាក់ ចា នេះហ្នឹងចេះគិតថាចំអាហ្នឹងពេលបាញ់ទៅតិចវាស្ទះមួយសម្រាមទៅតិចវាពិបាករៀបទៅតិចយើងអត់ចេះពីវាដល់ពេលមកធ្វើខាងលោកគ្រូគាត់មកបរៀនធ្វើនេះងាយយល់ ចា បាទអត់មានអីពិបាកហើយឧបករណ៍គាត់ងាយទេបើនិយាយពីតំណវិញគ្រាន់តែចាប់មូលតែមួយក្រឹកតគ្នាបាន ចា ហើយទៅយោមកថាឆ្ងាយចង់ប្រើពី3តំណឲ្យដាក់ទៅរៀបតែជើងអត់ហ្នឹងបាញ់មកអែមហ្មងអត់មានអីពិបាកអីច្រើន ចាអញ្ចឹងខាងភីដាគឺមានន័យថាទិញទាំងកំភ្លើងយកទាំងសេវាកម្មរៀបចំមកចប់ហ្មង បាទអ្នកគ្រូ ហើយដល់ពេលដែលគាត់រៀបចំលោកពូពេញចិត្តនៅសេវាកម្មរបស់ពួកគាត់ ល្អអ្នកគ្រូគាត់ធ្វើបានល្អហើយតែថាដូចថាយើងចង់បានឲ្យគាត់ដាក់ក្បាលកាន់នៅចំណុចណាបំបែកដៃទៅចំណុចណាហើយប្រព័ន្ធរៀបពីណាទៅណាអញ្ចឹងគឺគាត់ដោះដងបលមួយយើងទៅគឺងាយស្រួលនិយាយគ្នាឲ្យធ្វើទៅចង់ថាវា smooth ទៅហ្មងល្អ ថាគាត់មានអ្នកជំនាញប្រឹក្សា បាទ ចាបើតាមតែលោកពូជាអ្នកគ្រប់គ្រងក៏ពិតមែនប៉ុន្តែពេលខ្លះសន្តានដីនៅចកាលោកពូវាអត់ស្មើគ្នាទេ បាទ ពេលខ្លះយើងដាក់ទៅអាចខុសទៅពេលគាត់អាចមានបច្ចេកទេសនៅក្នុងការរៀបចំទៅគាត់ដឹងថាទីតាំងណាគួរដាក់កំភ្លើងទំហំប្រមាណចាអញ្ចឹងដាក់ទៅត្រូវលោកពូងាយស្រួលអញ្ចឹងមានតែប៉ុណ្្នេះទេលោកពូអរគុណច្រើនលោកពូដែលបានចំណាយពេលវេលាដ៏មានតម្លៃចែករំលែកបទពិសោធន៍ទី1ពាក់ព័ន្ធជាមួយនឹងការដាំដំណាំកាហ្វេបងប្អូនឃើញថាលោកពូគាត់មកមើលការខុសត្រូវនៃចំការភីដានេះគឺល្អមែនតើសំខាន់គឺដាំកាហ្វេពូជដែលថាថ្លៃហ្នឹងបងណាតែថាកម្រនៅក្នុងស្រុកខ្មែរយើងបានជោគជ័យប៉ុណ្ណឹងហើយមានកម្រងពង្រីកទៅទៀត បាទបរិយា ចា បរិយាហើយបរៀនទៀត ចាបរិញ្ញាកសិករទៀត បរៀនកសិករហើយបរិយាដីខ្លួនឯង ចា ហើយបើសិនជាគាត់ចំណាប់អារម្មណ៍ចង់ធ្វើកាហ្វេអីគាត់អាចមកតំណតំណងនៅពីដាគាត់មានសមាគមរបស់គាត់ខាងកាហ្វេហ្នឹង ចា មានអ្នកបច្ចេកទេសបង្រៀនអីមកពីខាងក្រៅប្រទេសអីក៏មកជួយដែរ ពាក់ព័ន្ធជាមួយនឹងកាហ្វេអារ៉ាប៊ីកានេះ ចាអារ៉ាប៊ី នេះ ទាំងពីរមុខ ទាំងពីរមុខ រ៉ូប៊ូស្តា ចា អញ្ចឹងពេលមានវគ្គបង្រៀនអញ្ចឹងកសិករអាចចូលក្នុងសមាគមគាត់ឬមួយក៏ថាមិនចូលសមាគមក៏ដោយ ចា អាសាតំណតំណងមកខាងពីដាមកគឺគាត់បរៀនអត់មែនគិតសេវាកម្មអីទេតែបើចូលក្នុងសមាគមអាហ្នឹងខ្ញុំអត់ដឹងដែរថាសេវាកម្មអីណាតែបើគ្រាន់តែមកសួរបច្ចេកទេសពីខ្ញុំ ចា ឬមួយក៏មកសួរនៅកន្លែងពីដាតាមបុគ្គលិកអីហ្នឹងគឺអត់មែនបាច់សេវាកម្មអីទេគឺ free ហ្មងឲ្យតែកសិករគាត់ចង់ធ្វើ ចាហើយអ្វីដែលពិសេសមួយទៀតហ្នឹងបើសិនបើបងប្អូនដែលជាម្ចាស់កាហ្វេធំដែលពិបាកនៅក្នុងការគ្រប់គ្រងប្រព័ន្ធទឹកអាចប្រើប្រាស់កាភ្លើងបាញ់ទឹកខាងក្រោយក្នុងយើងបានបងប្អូនស្រួលមែនតែដោយលោកពូជាអ្នកគ្រប់គ្រងអញ្ចឹងគាត់ថតច្រើនហើយអញ្ចឹងគាត់ដឹងថាធ្វើមិនស្រួលលោកពូណាលោកពូលើកទឹកចិត្តឲ្យប្រើចា ហើយបើសិនជាចង់ដឹងថាស្រួលហើយមកពីដាមកមើលផ្ទាល់ក៏បានដែរបាទខ្ញុំមានឧបករណ៍នឹងប្រើនៅនេះហើយហើយបើថាមុននឹងគាត់ចង់ទៅក្រុមហ៊ុនទៅទិញទៅអីខ្លាចតែលក់ខុសហើយលោកប្រើទៅអត់ស្រួលអីគាត់អាចអញ្ជើញមកកន្លែងពីដាមកមើលកន្លែងខ្ញុំផ្ទាល់ទៅមួយថ្ងៃពីរថ្ងៃគាត់ដឹងហើយខ្ញុំប្រាប់ពីសេវាធ្វើហើយនឹងការប្រើប្រាស់ហ្នឹងគឺវាស្រួលប៉ុណ្ណាតែសម្រាប់ខ្ញុំគឺស្រួលហើយអូខេហ្មង ចាអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នេះទេបងប្អូនជួបខ្ញុំធូរ៉ានៅវីដេអូក្រោយទៀតចាអរគុណ